អូនស្រីអភ័ព្វកើតមកក្នុងត្រកូលកសិករមានជីវភាពខ្វះខាតទីទើក្ររោគព្រឹកខ្វះល្ងាចតែបែរជាមានជំងឺប្រហោងបែដងបច្ចុប្បន្នប្អូនស្រីរស់នៅដោយក្តីអស់សង្ឃឹមជាមួយនឹងម្ដាយចាស់ជរារួមទាំងសមាជិកចំនួន8នាក់ក្រោយពីនាងបានធ្លាក់ខ្លួនឈឺស្របពេលដែលស្វាមីជាទីស្រឡាញ់របស់នាងបានចាកចេញពីជីវិតនាងដោយមិនត្រឡប់មកវិញនោះឡើយក្នុងនោះក៏បានបន្សល់នូវកូនប្រុសម្នាក់អាយុ5ឆ្នាំឲ្យនាងតែពេលនេះទឹកភ្នែករបស់នាងស្រក់ឥតឈប់ខណៈពេលដែលជំងឺរបស់នាងកាន់តែមានសភាពធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដោយក្តីអាណិតអាសូរដល់កូនប្រុសរបស់នាងតែទោះជានាងស្ថិតនៅក្នុងអាការៈធ្ងន់ធ្ងរបែបនេះក៏ដោយក៏មិនអាចមើលរំលងពីការយកចិត្តទុកដាក់របស់ឯកឧត្តមសេនីយ៍ត្រីសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំនិងជាប្រធានអតីតយុវជនកម្ពុជាខេត្តកំពង់ធំដែលមានការគាំទ្រយ៉ាងពេញទំហឹងក្នុងកម្មវិធីមនុស្សធម៌យ៉ាងយកចិត្តទុកដាក់របស់ឯកឧត្តមអ៊ុតសំអនអភិបាលខេត្តកំពង់ធំនិងជាប្រធានគណៈបញ្ជាការឯកភាពខេត្តក្នុងការចោះជួយដល់អតីតយុវជនកម្ពុជានិងប្រជាពលរដ្ឋរងទុក្ខជួបគ្រោះមហន្តរាយជនក្រីក្រទុរគតជនចាស់ជរាដែលជួបការលំបាកដោយមិនគិតពីមុខសញ្ញាអតីតយុវជននោះទេឲ្យតែទីណាមានការខ្វះខាតជួបការលំបាកតែងតែចោះមកជួយនៅផ្ដល់អំណោយដល់មូលដ្ឋានជាស្ដែងនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2016ឯកឧត្តមសេនីយ៍ត្រីសោមសុនព្រមទាំងសហការីនិងក្រុមយុវជនស្រុកសន្ទុកបានចោះសួរសុខទុក្ខប្អូនស្រីមួនចម្រើនអាយុ29ឆ្នាំមានកូនប្រុសម្នាក់អាយុ5ឆ្នាំមួយស្រីកំពុងតែមានជំងឺយ៉ាងធ្ងន់ធ្ងរដោយជំងឺប្រហោងបែដងគ្មានលទ្ធភាពក្នុងការព្យាបាលរស់នៅក្នុងភូមិបន្ទាយយមរាជឃុំប្រាសាទស្រុកសន្ទុកខេត្តកំពង់ធំឯកឧត្តមសេនីយ៍ត្រីសោមសុនបានមានប្រសាសន៍ថាថ្ងៃនេះខ្ញុំឧត្តមសេនីយ៍ត្រីសោមសុនមេវិជាការតំបន់ប្របត្តិការសិក្សាកំពង់ធំបានរួមនឹងសហការីថ្ងៃនេះគឺបានមកសួរសុខទុក្ខបងស្រីមួនចម្រើនដែលកំពុងមានជំងឺបរហោងបេះដូងដែលពេទ្យយើងនៅទីនេះគឺថាมันអាចជាបាបានហើយចឹងទេគឺថាកន្លងមកมันគិតការងារសមាគមអតីតយុទ្ធជនទេអតីតយុទ្ធជនដែលជួបការលំបាកខ្លាំងណាគឺយើងខ្ញុំតែងតែចុះទៅជួយដោះស្រាយប៉ុន្តែឥឡូវនេះគឺថាបងស្រីគឺគាត់មានជំងឺនេះហើយនឹងមានកូនមួយទៀតផងហើយដល់ចឹងគឺថាគាត់ឥឡូវនេះគាត់ពិបាកក្នុងខ្លួនបាទអញ្ចឹងទេគឺថាយើងខ្ញុំទាំងអស់គ្នារួមជាមួយក្រុមការងារដើម្បីមកដំណេះសំណាលលើកទឹកចិត្តនិងផ្ដល់នៅថាវិការនៅថ្ងៃនេះគឺថាយើងខ្ញុំរួមគ្នាជាមួយនឹងសប្បុរសជនទាំងអស់នៅទីនេះមានថាវិការនឹង1លាន30,000រៀលហើយរួមមានកមានមីមានទឹកត្រីទឹកស្អីវមានទឹកផ្លែឈើដើម្បីមានឆ្នាំពេទ្យអីមួយចំនួនដើម្បីគេថាជួយបដោះតន់ដល់បងប្អូនស្រីដើម្បីបន្តជីវិតឲ្យនឹងទីវិលសូមពៀវនាដល់សប្បុរសជនសូមមេត្តាជួយដល់បងប្អូនស្រីនេះដែលគាត់មានជំងឺប្រហោងបេះដូងចឹងណាបាទមានជំងឺប្រហោងបេះដូងដែលយើងត្រូវគាត់មានលទ្ធភាពក្នុងការព្យាបាលចឹងទេខ្ញុំសូមពៀវនាដល់សប្បុរសជនដែលមានលទ្ធភាពជួយគាត់សូមមេត្តាជួយគាត់ផងដើម្បីជីវិតរបស់គាត់ចិញ្ចឹមកូនមួយនាក់ទៀតនៅក្នុងបន្ទុកបាទចឹងគេថាយើងខ្ញុំគឺមិនគិតថាតែកយុទ្ធជនទេយុទ្ធជនបានទៅរស់នៅមូលដ្ឋានទេសូមបញ្ជាក់ប្រជាជនក៏ទទួលព័ត៌មានហើយគឺយើងរួមគ្នាក្រុមការងាររបស់យើងរួមគ្នាក្នុងការជួយដោះស្រាយដល់បងប្អូនហើយអញ្ចឹងក៏សូមថ្លែងអំណរគុណដល់សប្បុរសជននៅទីនេះដែលបានខិតខំរួមគ្នាជាមួយយើងខ្ញុំគឺជួយថវិកានេះដល់បងប្អូនស្រីនិងក្រុមគ្រួសារ
ចឹងជីវភាពរបស់គាត់ជួបការលំបាកផ្ទះស្លឹកតោមួយខ្នងនេះគឺថាមានគ្នារហូតដល់ទៅ8នាក់រស់នៅក្នុងទីនេះបាទអញ្ចឹងគឺថាទាំងជីវភាពរស់នៅប្រចាំថ្ងៃទាំងការស្នាក់នៅហើយមានជំងឺប្រចាំកាយទៀតដែលយើងត្រូវជំរុញពោដល់សពរស់ជនទីនេះដែលមានលទ្ធភាពសូមមេត្តាទៅជួយជីវិតគាត់ផងបាទបាទខ្ញុំសូមអរគុណហើយបងមេត្តាអសូរអនិគ្រូដែរខ្ញុំដែរទីត្រល់ក្រោះខ្ញុំមិនចប់ណាស់លោកគ្រូអើយខ្ញុំសូមចោពោឲ្យបងទាំងអស់គ្នាអាយុវែងយឺនយូរតែទីណាកន្លែងណាឲ្យបងមានសេចក្តីសុខចម្រើនពុំទាំងបានផ្ដល់អំណោយជូនដល់ក្មួយស្រីមានថវិកា1,30,000រៀលមីម៉ាម៉ា7កេសអង្ករ50គីឡូក្រាមទឹកផ្លែឈើ1កេសត្រីខ2យួរទឹកត្រី2យួរទឹកស្អាវ2យួរមុង2ថ្នាំពេទ្យ1ចំនួនកំពង់ធំខ្ញុំបុណ្ឌរដ្ឋាធ្វើសេចក្តីរាយការណ៍